อรุณสวัสดีมีพระอรุณนี่ยังกันยะมีมิเยตาเนี่ยสดับกรรมวิธีกระปดมเดชมังจิตติกรุปนิจเจนิตีกระปดมเดชมังสมจูนกาจับรอมเต้านังปฏิกาอันตรชิตบัดดับบงสมจูนกาจับรอมเต้านังเรื่องโคโรนาไวรัสนะโคโรนาไวรัสนั้นนะองค์การสุขภาพพิภพโลกนะอมนิยายสายติดเต้าก็เป็นตามเป็นหนึ่งสุขมายังตัวตัวบานพอลจันพิองค์การสุขภาพพิภพโลกเยอะเคยนะประเทศกราดๆแต่งลายตัวตัวบานเสวกรรมปีสุขภาพพิภพโลกหนึ่งสมบัตินะอันนั้นกูจะออกุนก็ปัญหาองค์การสกปรกพิภพโลกจะมวยหนึ่งในองค์การวิจิตรนัดเซมเซนี่เกี่ยสมรจัดกายเกี่ยสมรจัดเอาชมดไม่เต่าหนึ่งโคโรนาไวรัสหนึ่งไอ้novel coronavirus หนึ่งไอ้เต่าโควิดไอ้โควิด19เนี่ยมูลเหตุเกิดได้จังนั้นวิอัตเอเจบางคนพิพากษานั้นเกิดเราปงรุ่นอาศัยกัดหมอกดำใบจิตที่สมกอลรบบวิจิตรนั้นเกิดส่วนหาวเกิดส่วนใหญ่ยังนะเกิดกัดหมอกนั้นเวียนจังไงก็ปัญหาเราต้องเก็บบันทามบางคนเก็บบันทามท่าดำใบกลมเอาไปพบโลกนั่งเองมีการเรื่องอังต่อเลือกประเทศฉันมีการเรื่องอังต่อเลือกจนเจ็ดฉันก็ทานอย่างนะโอ้ยไปอ่านมีเปียป้อนอะเรื่องเรื่องอังเรื่องอังไอ้หนึ่งในชั่วโมงไอ้ชั่วโมงเต่านะโอ้ยจำไม่ต้องแทนต้นใหญ่จังตอนจังบันอมนักเคยนะมีรูปเพียบมวยนั่งเองประเทศองการสกปรกไปพบโลกเดิมกฎบานกาอันยาท้ายกฎโจลเต่าจูบหนึ่งประเทศเนียเทปใดชีเย็นพิงน้อเองไปเด็กกฎเนี่ยดาเต่าบาบุญดังสราไว้เนี่ยอมตายแต่ใหญ่ใหญ่เตี้ยท่านประเทศเนียเทปใดชีเย็นพิงหนึ่งไปที่กฎเชื่อถ้าขลุ่นกฎหนึ่งเชี่ยอัติเรียปีพบโลกจังแม่บางกฎชนเอาหนึ่งทกอลโดยอาเกียมวยอย่างปุ๊บรงจำโอเกดาโจเต่าจับได้คือจะจรักได้อมทาจรักได้เตึกไหนนั่นใหญ่ทองอ่ะส่งไปแต่ใส่ใจนั่นก็จังได้ก็ชอนรงจำโอเกเต่าจังกี่อันจังไอ้บาปนสะเพียบบรานะกี่แตงจะบอกเจิงหมอกดำไปจะตูลยิ่งแย่ไม่น่าจังนะก่อนนี้อันชอนรงชอลโอ้ยโลกนุรูปเพียบได้เก็บยาอ้อยอมอมเพลจต้องมานั่งเจริญนะยาอ้อยอมเพลจบารายเก็บยาอ้อยอมเคยจะรูปหนึ่งไอ้โลกในประเทศสกปรกโลกหนึ่งไอ้บ้านนี่ใหญ่บ้านดาโจเต่าจิตดาลูกได้จับนั่นคือก่อนปตุนจุกงตุนจุกงแมนมันแมนโชยตรองเพลิงโดยเกดไอ้เนี่ยนะนี่มันแมนจีสัญญาหรอบอจริยาจริยาประพฤติเต่าหรอบอในโลกขังไรได้วิจารณ์ธรรมดาเกเนี่ยพี่ปู่วิจารณ์แต่สดายบันเกเฮียงปตุนจุกงติดเต่าเนี่ยรถจำใบเทินจังอันนั้นบ้านได้ทำไม่บาปนเอาไว้ไว้จังอ่อนเลือโลกยังนี่ไอ้นั่งเวียดเต้าจะจับบกจับบอลน่ะก่อนนั่งไอ้นั่งคือสัตว์จะปวดปวดเดลชิบะเจ็บปวดปวดเดลในเนื้อคาช่วยให้กิเชื่อถ้าจันนั่งคือน่ะคือทอมอาจาไอ้นาจังเถอะให้ก็ก่อนน่ะบ้านตัดตัวอ่างเปล่าอย่างหำหานได้พองก็มันดังเอามันดังไงนะมันได้เอาอันนั้นเต่าสมได้ระบาดโลกเงียบแสนได้บานง่ายมนกลายเป็นอมใหญ่ปีเรื่องรัสเซียนะกับยกได้กับสำหรับในประเทศจัดคางนะโดยเฉพาะจอร์เจียโดยเฉพาะยูเครนหนึ่งบังการปัญหานำไปโอ้ก่อโจลตกขนม
គុករបស់ខ្លួនវិញហ្នឹងឯងញឹបសែនបានទៅសេថាគាត់ថាអ្នកខ្លៃធ្វើការបកគាត់ហ្នឹងគេកាន់ជើងរុស្ស៊ីណាហើយដល់យើងទៅណាគាត់ថារុស្ស៊ីមិនដែលឃើញទៅជួយអាណាផងគាត់សេមកចឹងនេះជាការពិតជាការពិតជាការពិតបងប្អូនដឹងទេនៅលើពិភពលោកយើងនេះដែលអមនិយាយហើយនិយាយទៀតណាពិភពលោកយើងនេះនៅកន្លែងណាដែរដែលមានអាសន្នគឺអាមេរិកហើយនឹងអឺរ៉ុបចូលមកផងអាមេរិកនឹងធំជាងគេខ្លាំងធំជាងគេហក់ទៅដល់ភ្លាមពីព្រោះអាមេរិកខ្លាំងធំជាងគេហក់ទៅដល់ភ្លាមនឹងមិនមែនរដ្ឋាភិបាលមិនមែនរដ្ឋាភិបាលបញ្ជាទេបងប្អូនអាមេរិកនឹងគឺធ្វើការអញ្ចឹងពពួកណែអង្គការមនុស្សធម៌ផ្សេងផ្សេងដែលជាអំណោយផលផ្លែផ្ការបស់បងប្អូនអាមេរិកដែលកាន់សាសនានឹងឯងគេបានប្រមូលផ្ដុំនៅអាទុននឹងឯងសម្បើមអស់ចាស់គេស្ទុកទុកសម្បើមឲ្យតែមានបញ្ហាព្រាមទៅដល់ផ្លែគេជួយឲ្យមហូបជួយឲ្យមហាអាហារជួយណែខោអាវស្លៀកពាក់ឲ្យជួយទិញណែប្រដាប់ប្រដាផ្សេងផ្សេងដាក់នឹងដាក់គឺភ្លាមចឹងតែមកពីព្រោះគាត់គ្រងឡើងភ្លាមហើយអាមេរិកពួកហ្នឹងឯងចេញដំណើរក៏អត់ចាំបាច់សុំច្បាប់ណែរដ្ឋចេញដំណើរដែរគឺគ្រងភ្លាមចឹងតែមកហុយជាការពិតណាបងប្អូនតាំងពីយើងធំដឹងក្តីមកបងប្អូនដែលឮសូសរុស្ស៊ីជួយណាទេអូច្រឡំហើយរុស្ស៊ីស្ដាប់ជួយខ្មែរយើងដែរថាអានឹងយើងនិយាយចឹងអុយវាអុយអុយគឺដូចថាកុំអុយកុំអុយអកតេមិនថាចឹងណាភាសាទួលពូងកាលពីមុនគេមហាថាភាសារុស្ស៊ីមិនចឹងហ៎ណាហើយណាវាលៀបនឹងណាក៏ប៉ុន្តែគឺគេជួយកភ្លើងជួយអីដើម្បីណាដើម្បីយកមកចាំបាញ់ក្បាលណែចក្រពត្តិនិយមអាមេរិកខាងឯណាអញ្ចឹងណាអូខេកាលនឹងឯងប៉ុន្តែបងអូនចាំអាចចំណុចមួយទៀតដែលអ៊ំនិយាយថាកិច្ចចរចាសន្តិភាពខ្មែរបានទៅមុខបានដើរទៅមុខនឹងឯងទៅឲ្យទៅមានកិច្ចសន្យាឆ្នាំ91នឹងគឺដោយសារតែចក្រភពសហភាពសូវៀតនឹងវារលត់រលំរលាយទៅទេវាអង្គណែបាក់ឆ្អឹងបាក់ឆ្អែងតាំងពីឆ្នាំ89ទៅហើយ89 90ហើយណែអលុំមែនតើណែ91ឲ្យបងប្អូនដឹងស្រាប់ហើយកអាចក្រពត្តិនិយមណែអាមហាគិតកោសហភាពសូវៀតនឹងបានរលំនឹងឯងគេចាប់ដើមបន្តជំនួយកាត់ជំនួយតាំងពី89ម្លេះហើយយួនក៏ដឹងខ្លួនហើយសុំដកកងទ័ពចេញពីស្រុកខ្មែរទៅវិញខ្ញុំដឹងជាដកអស់នំអស់អ៊ំមិនដឹងទេណាប៉ុន្តែថាណែហេតុការណ៍ហ្នឹងគឺអញ្ចឹងគឺដោយសារអញ្ចឹងទេមិនមែនដោយសារខ្មែរទាំងសងខាងហ្នឹងព្រមព្រៀងគ្នាថាយើងកំបញ្ញគ្នាទៀតឯណាចឹងមិនមែនចឹងទេបងប្អូនតាមពិតនោះទេអ៊ំមិនមែនយាយនឹងណែបង្អាប់បន្ថោកបន្ទាបនៅការខំប្រឹងប្រែងឈានយកណែសន្តិភាពពីសម្ដេចអូអំពីសម្ដេចហ៊ុនសែននោះមិនមែនទេមិនមែនចឹងទេបងប្អូនព្រឹត្តិការណ៍នៅលើពិភពលោកទាំងឡាយនឹងកើតឡើងដោយសារតែអបិសាចធំធំនឹងកើតឡើងដោយសារតែអបិសាចធំនឹងហើយរុស្ស៊ីនឹងបិសាចធំរុស្ស៊ីហើយនឹងចិននឹងឯងដែលអមនិយាយថាបិសាចធំអូខេមិញនឹងនិយាយល្មិចបានទៅចូលទៅរឿងហ្នឹងនិយាយពីរឿងរុស្ស៊ីណាហើយនឹងជំនួយអីហ្នឹងចូលទៅក្នុងរឿងហ្នឹងណាតាមពិតនិយាយអំពីកូរ៉ូណាវ៉ៃរុសទេឥឡូវនឹងទៅនឹងកូវីដ16អូខេណាអ៊ំមានសេចក្តីរីករាយអ៊ំលឺសូខ្មែរទទួលឲ្យ cruise ship ណា cruise ship ណា carnival ណា cruise ship នឹងឯងដូចជាក្រុមហ៊ុនអាមេរិកកាំងជាមួយនឹងប្រទេសហូឡង់ឥឡូវនេះគេឈ្មោះគេណា Netherlands អូខេ Netherlands ក
្មែរយើងអនុញ្ញាតឲ្យណាគ្រូឈីបនឹងឯងចតនៅកំពង់សោមដើម្បីរំដោះអ្នកទេសចរទាំងនោះឯងនឹងចេញឲ្យយន្តហោះហូឡង់យន្តហោះនៅអាមេរិកផងក៏មិនដឹងនឹងទៅណាដឹកពួកនឹងត្រឡប់ទៅស្រុកគេវិញអ៊ំប្រតិកម្មភ្លាមភ្លាមនឹងអ៊ំជួយអថាខ្មែរធ្វើនឹងត្រូវបងប្អូនខ្មែរធ្វើនឹងត្រូវពីព្រោះថាអ្នកដែលជាប់នៅនឹងកប៉ាល់ហើយទាំង5ប្រទេសអត់ឲ្យគ្នាអត់ឲ្យគ្នាចូលចតតាំងពី Guam Taiwan Philippines ជប៉ុនហើយមកប្រទេសថៃទៀតអត់ឲ្យទៀតនឹងនឹកស្រណោះណាទាំងគេទាំងយើងជាប់ជាង2000អ្នកដែលជាប់នៅនឹងនឹងបើកាលណាគេខាំងនៅក្នុងកប៉ាល់អញ្ចឹងនឹងយើងរឹតតែអសក្តានុពលនៃឆ្លងអាជំងឺនឹងវារឹតតែខ្លាំងទៅទៀតបើសិនជាមានហើយគ្រោះថ្នាក់នោះណាដូចជា cruise ship ណាស្អី Diamond Princess នៅណារបស់ជប៉ុនដែលចតនៅតូក្យូនឹងឯងពពួកអ្នកដែលជាប់នៅក្នុងកប៉ាល់នឹងឯងរៀលដាលរឹតតែលឿនឥឡូវនេះដល់ប្រហែល7200នៅក្នុងកប៉ាល់នឹងដែលគេសែកគប់គ្នាថាទៅទៅឲ្យគ្នាចូលមកក្នុងហើយចង់ខាំងនៅដីគោកខាំងទៅអានោះវាសំសួនប៉ុន្តែអ្នកដឹកនាំក្នុងប្រទេសជាច្រើននឹងឯងគេខំប្រឹងគិតអំពីបញ្ហានឹងណែជាជាងដែលប្រថុយប្រឋានទៅប្រសិនបើប៉ះបញ្ហានឹងគេនឹងឯងវាធ្ងន់ធ្ងរអូខេតែប៉ុណ្្នឹងសិនណារឿងកូរ៉ូណាវីរុសអំសុំតើនិយាយរឿងណាដែលម្សិលមិញអមបានជម្រាបថ្ងៃនេះអមនិយាយពីរឿងអូបាម៉ាអមនិយាយអំពីរឿងបាបរបស់អូបាម៉ាធ្ងន់ធ្ងរខ្លាំងណាស់ជាងណាធ្ងន់ធ្ងរខ្លាំងណាស់ជាងណាជាងអ្វីដែលអមដឹងទៅទៀតដោយសារតាឯកសារថ្មីនេះឯងបានធ្វើឲ្យអមភ្ញាក់ទៅនឹងអ្វីដែលអមបានជម្រាបបងប្អូនជាប់2ឆ្នាំហើយនឹងអមថាអូបាម៉ាបានសម្រេចនៅការបញ្ឆេះបដិវត្តវប្បធម៌នៅក្នុងស្រុកអាមេរិកសូមជម្រាបបងប្អូនថាអមប្រាប់ពាក្យថាអូបាម៉ាបានសម្រេចក្នុងការបង្កាត់ភ្លើងបញ្ដុតបញ្ឆេះបដិវត្តវប្បធម៌នៅក្នុងស្រុកអាមេរិកនឹងឯងគឺជាពាក្យរបស់អមសុតសាតពីព្រោះអមមិនមែនយកពីកាសែតណាហើយក៏អត់ដែលឮកាសែតណានិយាយអត់ដែលឃើញទូរទស្សន៍ណានិយាយទេខាងលោកគ្រូខាងរ៉ាឌីយ៉ូក៏អត់ដែលឮសូរណានិយាយទេអត់មានទេនឹងអមអមអានឹងទៅនឹងទៅដោយសារតែអមវាសិក្សាអំពីបដិវត្តចិនកុម្មុយនីសហើយនឹងមហាឃាតកម៉ៅសេតុងដែលធ្វើដែលបញ្ឆេះអាបដិវត្តវប្បធម៌ដើម្បីសម្លាប់ពួកណាសហការីដែលធ្វើបដិវត្តកុម្មុយនីសជាមួយគ្នាទាំងអស់ទីផុតគាត់ស្លាប់អស់ជាច្រើនបើមិនទាំងអស់ទេនឹងគឺណាពពួកដែលពាក់ព័ន្ធទាំងឡាយនឹងឯងគឺសិតតត្រូវវេទនីដោយពពួកយុវជនដែលធ្វើបដិវត្តវប្បធម៌តាមការដែលប្រយុសនឹងឯងវាคล้ายទៅជាថានេះជាកំហឹងរបស់និស្សិតទេតាមិនមែនមកជាតុងធ្វើទេអូខេឃើញគេធ្វើអានឹងអញ្ចឹងឲ្យអ៊ំនិយាយហ្នឹងណាដោយហេតុនេះហើយអ៊ំបានចោទអញ្ចឹងថាអូបាម៉ានឹងឯងគឺបញ្ឆេះនៅបដិវត្តវប្បធម៌នៅស្រុកអាមេរិកហ្នឹងអ៊ំប្រើពាក្យនឹងឯងវាទូលំទូលាយណាអ៊ំចោទថាអញ្ចឹងហើយវាទូលំទូលាយណាក៏ប៉ុន្តែដល់តែឥឡូវនេះទើបបានដឹងថាអានេះជាការពិតការពិតកាន់តែប្រកាសទៅការពិតកាន់តែប្រកាសទៅនឹងឯងដោយសារតែ
โอบามาบอกบนจำเตะนะโอบามาตั้งปีล่างบอกเพลียมกดเตาสมโตปุปุประเทศการศาสนาอิสลามอย่างไรถ้าสมโตอัมปีอัมเปอร์หรือว่าอเมริกได้ก่อนลองมอกบานบังกาดออยมีนตุกสาวจิจรานดอลอเมริกอาจารย์อ้อหนึ่งไออมตัวจัดครั้งนะก็เป็นแต่ยืมวิอัดบานจุลดอลโนมหิจตาใบสะอาดนี่มหิจตาใบสะอาดนี่สมโตอมปราเปลี่ยนจังนั่งคืนแจกมันแม่นบานสิกได้ท่ายังจอดบกกลนึงท่าจะใบสะอาดนึงน่ะโดยท่าเนี่ยได้กรบสลายกวาดนึงคือท่าวิหูแฮดไปเกมันพร้อมตัวตัวเต้เกเราแต่จัดตกท่าอมเจียใบสะอาดสมอมสมปุญโยท่าได้เจ้าท่ากดจะใบได้เจ้าท่าอำเภอบรรทัดนโยบายระบกกวาดนึงเจียใบสะอาดยังไอ้ปีพรุวิสาปรุนเอามหันตรายวิสาปรุนเอามหันตรายสำนักตกเอามหันตรายตัวใบคราวเปลกวัดสลับเต่านั่งก็วิสาตกเอาอันนั้นคือหันหาวอารูปีบแต่หันหาวคล้อยซาโคตรขาดนั่งเวทมนะวิโดยที่มาจะต้องแต่อมบานในเยธาคราวเปลนะเด็กตีออกมาโดยสกจันรัตพอลวิเจนวิบานบางฮานอย่างปีแปลกาโนเองใช่ป่ะหลอกหายบานจีอมฮาวทามหาเขตกออมฮาวยังฮาวตามเนี่ยนี่ปนจันดอลใบละบานเดินใจอย่างปีเรื่องเนี่ยใจอย่างปีเรื่องมหันตรายเด็กการลางดอยสามหาเขตกอมาสุดตรงนี้หายมหาคิดก็โยเซฟสตาลินนั่งก็อมก็ฮาวจังนั่งคือสัตย์ปู่ปู่ได้ทุนโยบายบันดาลอ้อยเนี่ยสกนั่งไอ้งบสับเลียนเนี่ยสับเลียนเนี่ยบอกนะโอบามาโยบายบอกโอบามามันตอนตอนจังเต้ก็เป็นแต่บานซาปรุโนบานซาปรุโนบานซาปรุโนกรอบปูดปฏิวัติวัปทอนั้นได้หนึ่งดาวเต้าพระโดสงกุมอเมริกประสันบาประโปรติสัตว์ชรมมันบานประสันบาประโปรติสัตว์ชรมมันบานเปล่ามันบานเปล่าตอนเปรียดเดไอ้เหล่านี้อดตอนดังถาตอนหรือเหมือนตอนเด้บ่าวอดบานดังถาตอนเหมือนตอนเด้กรอนแต่ดังถานโยบายរបស់ทรัมป์ได้อมฮาวถาเปล่านึ่งเองคือนโยบายทมทมจีจราวนึ่งเองบานจับดามจังหายก็ปันแต่สำนัลในปฏิวัติวัปทอรบอโอบามานึ่งเองบานจะครึเปียเป็นนกนงสังคมอเมริกต่อหายบานจะครึเปียเป็นนกนงสังคมอเมริกต่อหายโดยที่ปฏิวัติระบบคอมมิวนิสต์เนี่ยแม่กระหอมจังบางบนยื่นอยุลอันนั้นติดสันนะปฏิวัติคอมมิวนิสต์บักแม่กระหอมเนี่ยตั้งปีชนำเนี่ยสายสัปลายนั่งไอ้เวียดมิงบ้านเต้าปนดกกรอบปูดนังหายโอเคเวียดมิงกองต่อเวียดมิงนึงได้เจี๋ยบองประกาศหรือก็ได้เจี๋ยแม่เอาโรบาเยกองนึงกี่บ้านปนดกเนี่ยจำนวนแกเยอะเท่าไรจำนวนเวียดมิงนึงกี่บ้านปนดกนอสกไม้หายดอลตาเปลเนี่ยหาสับบุญนึงเวียดมิงจันเต้ากี่บ้านยกโกนขมิ้นจอบปีใบปอนเนี่ยนั่งเองก็ยกเต๋อเรียนเอาฮานอยนั่งเองให้ได้ตลอดมาวิ่งจากอมเย็นนั่นนะนั่นคือดำนานั่งเองจะว่าหลอนจังก็ปัญหาเนี่ยสำนักเดลซอลหายนั่งเองในเดลบ้านก็เกิดหลังอาพลึงเองก็เกิดหลังหายก็ปฏิวัติ
ដំណើរតស៊ូរបស់ខ្មែរក្រហមដែលយើងស្គាល់នឹងឯងក៏បានកើតឡើងចេញជាគណៈបករបស់ខ្មែរមែនតើនៃណាដូចឆ្នាំ51ណាអញ្ចឹងណាឡើងនឹងឆ្នាំ51នឹងឯងក៏ប៉ុន្តែបដិវត្តនឹងអត់បានស្អីធំដុំទេគ្រាន់តែបង្កើតនៅគ្រឹះរចនាសម្ព័ន្ធរបស់ចលនានឹងទេអត់មានកងទ័ពទេអើមានបិកកបុកតិចតួចយ៉ាងដែរហើយកងទ័ពដែលមានកបិកកបុកតិចតួចនឹងឯងក៏ជាកងទ័ពដែលភ្លើងដែលដុតនឹងឯងនៅចំនួនយមិញនោះហើយមកហើយដែរដូចជាពពួកណែប៉ែនសវណ្ណពពួកតាមកពពួកណែតាមពិតពពួកទៀតបានផងដែលនៅក្នុងគេហៅថាដំណើរចលនាអេសរៈនោះបាទបងពួកនឹងចលនាអេសរៈនឹងគឺជាចលនាដែលកើតមកអំពីយមិញយ៉ាងហើយប៉ុន្តែមិនមែនបានស្អីថាអេសរៈនឹងសិតថាឆ្វេងទាំងទាំងអស់ទេណាក៏ប៉ុន្តែវាកើតឡើងអាចជំនាន់នឹងឯងគឺគ្រាប់ពូជនឹងឯងដាំជំនាន់នឹងឯងណាហើយដល់តែពេលដែលបានផលបានផ្លែផ្កាមែនតើនឹងគឺនៅបដិវត្តឆ្នាំ1970នឹងបានផលបានផ្លែផ្កាមែនតើពីព្រោះមុននឹងឯងដោយចិនជាមិត្តរបស់សម្ដេចសីហនុដោយហេតុនេះហើយបានប្រើប្រាស់មិត្តភាពនឹងឯងរៀបចំស្រុកខ្មែរឲ្យទទួលឲ្យយកកងនឹងឯងដែលជាយមិញត្រឡប់មកវិញតាំងពីឆ្នាំវាកិច្ចព្រមព្រៀងនេះព្រមព្រៀងណែណែដែលដើរទៅដល់នឹងមិនដឹងជាប្រមាណឆ្នាំទេក៏ប៉ុន្តែការប្រែប្រួលឆ្នាំ1955រួចដល់ទៅឆ្នាំ1960ឬក៏62 63 63ហ្នឹងឯងចំនួននឹងឯងដែលចាប់ផ្ដើមមានកងទ័ពយកងនៅក្នុងទឹកដីខ្មែរតាមរយៈផ្លូវលំហូជីមិញអូខេគឺជាការងាររបស់កុម្មុយនីស្តយួនយិមិញយួនយិកុងយួនហាណូយយួនហូជីមៀងអូខេដែលសកម្មភាពនៅសុខមែនទាំងអស់ហ្នឹងគឺសិតតែជាក្របពូជពីព្រោះក្របពូជហ្នឹងដាក់ហើយនឹងឯងគឺជាក្របពូជឆ្វេងដែលធ្វើឲ្យអ្នកស្រុកមួយចំនួនណែដែលមិនសบายចិត្តនឹងជីវភាពរបស់ខ្លួនអ្វីផ្សេងៗទាំងអស់នោះគឺគេទៅវាត្រូវសំសួនអញ្ចឹងក៏ប៉ុន្តែសកម្មភាពនោះអត់ដល់ជាធំដុំទេពីព្រោះពេលដែលប៉ុលពតអៀងសេរីខៀវសំផនរត់ចូលព្រៃតាំងពី63ហ្នឹងតាំងពី63អីនឹងទៅនោះទៅគឺទៅកន្លែងនៅស្រុកខ្មែរយើងហ្នឹងក៏ប៉ុន្តែទៅកន្លែងដែលកោះតបយមិញគេបោះទីតាំងគេរៀបចំអីចឹងទៅដល់គេទទួលគេរៀបចំឲ្យរូងដេកក្នុងក្រុមដីណាឲ្យដេកតរៀនដេកតអានចឹងទៅអត់មានអីទេពីព្រោះគេអត់ឲ្យធ្វើគេអត់ឲ្យបញ្ចេញអាវុធគេអត់ឲ្យកាន់អាវុធគេអត់ឲ្យចេញសកម្មភាពដែលតតាំងជាមួយនឹងរដ្ឋាភិបាលរបស់សម្ដេចសីហនុមែនតែននោះទេរហូតដល់ទៅពេលណែបដិវត្តន៍70នឹងហើយបានយាកងនឹងឯងជាអ្នកវាយខ្មែរឲ្យតែម្ដងវាយកលែងណាហើយនឹងឯងពពួកខ្មែរក្រហមនឹងគេក៏កាន់កាប់ហើយគេចាប់ផ្ដើមធ្វើគ្រប់គ្រងហើយគេចាប់ផ្ដើមបាត់ដោះហើយមនុស្សរត់ចូលឯណាអញ្ចឹងទៅខ្លាយទៅជាបដិវត្តណាបដិវត្តនឹងបានចាប់ផ្ដើមមួយឆ្នាំពីរមកបានចាប់ផ្ដើមមានកងទ័ពយួនមែនតែនអានឹងក្រោយពេលគេមែនវាចេញទៅមែនតែនហើយក៏ប៉ុន្តែអ៊ំសុំបញ្ជាក់ថាពួកខ្មែរក្រហមមិនមែនចាប់ផ្ដើមឡើងធ្វើដើម្បីរងចាំបដិវត្តនឹងទេគេធ្វើគឺដើម្បីរំលំរដ្ឋាភិបាលរបស់សម្ដេចសីហនុអានេះបងប្អូនត្រូវចាប់អានឹងឲ្យច្បាស់អានឹងទើបយើងយល់សភាពការនឹងបើមិនយ៉ាងទេយើងច្រឡំថាគឺដោយសារតែបដិវត្តនឹងឯងបានបង្កើតខ្មែរក្រហមមែនទេខ្មែរក្រហម
កើតមានតាំងវាអើយមកហើយគ្រាន់តែថាចិនអត់អនុញ្ញាតឲ្យវាយទេពីព្រោះត្រូវការប្រើប្រាស់ទឹកដីខ្មែរឲ្យវាស្រួលបួលដើម្បីកងតបយួនជាកងនឹងសំងំនៅក្នុងនឹងឯងវាបានស្រួលដើម្បីទៅសម្លាប់អាមេរិកាំងសម្លាប់ទាហានយួនខាងត្បូងនៅស្រុកយួនខាងត្បូងហើយរត់ចូលមកវិញណែរត់ចូលមកវិញក្នុងទឹកដីខ្មែរហើយស្រែកថានេះជាដែនដីអភិក្រិតណាក៏តបដែលដេញមកដល់គេត្រូវជប់ពីព្រោះនេះជាដែនដីអភិក្រិតអត់មានតោះមួយណាឯទេអីណាចឹងអូខេលាក់អំនិយាយពីអានឹងតិចដើម្បីយកមកជម្រាបជូនអំពីគ្រោះថ្នាក់របស់នយោបាយអូបាម៉ាអឺបងប្អូនចាំទេអំនិយាយថាអូបាម៉ាដែលមុនពេលគាត់បានជាប់ឆ្នោតជាប្រធានាធិបតីនឹងឯងគាត់ទៅ church មួយនឹងឯងណាទៅ church មួយនឹងឯង church នឹងឯងគេហៅថា reverend right នឹងឯងអ៊ំហៅថាមេគុណរបស់ church នឹងឯងគឺជាអាមេរិកដាក់បដាសាអាមេរិករាល់អាទិត្យអាមេគុននឹងឯងហុយអូបាម៉ាក៏ទៅឆើចនឹងណាទេអានឹងគាត់ពីមុនមកវាមានណាក៏វាមានគាត់ពីមុនគាត់គឺជាពូជពងរបស់កុំប៉ានីសអូខេពីពួកគាត់រៀនគាត់សូត្រគាត់អីហុយដំណើរជីវិតរបស់គាត់នឹងធ្វើឲ្យគាត់ឈឺចាប់នឹងតាមពិតគាត់គឺជាពពួកក្រុមអ្នកបើមិនមានទេគេហៅថាអ្នកក្រានបើបងប្អូនអ្នកកណ្ដាលអ្នកខ្ពស់ជាងកណ្ដាលទៅទៀតមិនដាច់គាត់ឯណានោះណាក៏ប៉ុន្តែដោយសារតែវប្បធម៌ណែឆ្វេងជាមួយនឹងពពួកដែលមាននីតិការឆ្វេងនៅក្នុងសាលានោះអីចឹងទៅបានធ្វើឲ្យគាត់នឹងឯងមានអានឹងហើយគាត់ជឿថាអាមេរិកគឺជាប្រទេសដែលអាក្រក់អាស្បែកសអាមេរិកនឹងគឺជាប្រទេសដែលអាក្រក់ពីព្រោះអាស្បែកសដែលធ្វើអាណានិគមទៅលើប្រទេសអាហ្វ្រិកទ្វីបអាហ្វ្រិកទាំងមូលនឹងគឺសុទ្ធតែជាពួកអាក្រក់ដែលបានធ្វើឲ្យពពួកជនជាតិស្បែកខ្មៅវេទនានៅនោះហើយជនជាតិស្បែកខ្មៅនៅអាមេរិកនេះវេទនាណាស់អញ្ចឹងដល់អញ្ចឹងទៅគាត់វាមានអានឹងនៅក្នុងខ្លួនហើយអញ្ចឹងនឹងគឺថាពំនំនៅការសងសឹកនឹងរហូតដោយហេតុនេះហើយបានជាគាត់ទៅនៅត្រាំត្រែងទៅវត្តនឹងឯងគេហៅថាឆើចនឹងអ៊ំហៅថាទៅវត្តនឹងឯងរហូតដល់20ឆ្នាំដែលដែលគាត់ទៅតវត្តនឹងឯងជាមួយនឹងណែមេគុណដែលដាក់បដាសាជេអាមេរិកឌីលអាមេរិករាល់ថ្ងៃវាទៅទៅមិនកើតវាតតែយើងជឿអាហ្នឹងអញ្ចឹងបងប្អូនហួយនៅពេលដែលគាត់បានឡើងមកធ្វើជាប្រធានាធិបតីប្រហែលជាគាត់ឲ្យគេប្រហែលជាគាត់ឲ្យណែ Reverend ណែប្រហែលជាគាត់ឲ្យណែ Reverend ណែ Rights នឹងឯងដោយថាធ្វើគេខ្មែរយើងហៅថាស្អីធ្វើសើខ្មែរយើងថាធ្វើសើណាធ្វើពុតជាជេអូបាម៉ាណែអូឡើងយើងថាដល់អូបាម៉ាបានឡើងទៅសេតទៅវាមានហើយឡើងទៅគ្នាជាមួយអារបៈហ្នឹងហើយពីព្រោះអារឿងហ្នឹងវាជាសម្ពាយអាក្រក់របស់អូបាម៉ាពីព្រោះដោយអ៊ំចោតសួរជានិចថារឿងអីបើយើងអត់មានអាហ្នឹងយើងទៅនៅជាមួយនឹងអាមនុស្សជេអាមេរិករាល់ថ្ងៃចឹងកើតវាអត់កើតទេបងប្អូនហូចដល់ឥឡូវហ្នឹងយកមកផ្គុំគ្នាទៅអូម្ចាស់ថ្លៃហើយម្ចាស់ថ្លៃហើយគាត់នេះស្អប់អាមេរិកហើយដល់តែពេលយកអំណាចបានហើយនឹងធ្វើការងារដើម្បីបង្ក្រាបអាមេរិកយើងថាបង្ក្រាបឬក៏បង្វែរទិសដៅអាមេរិកនឹងណាកុំអោយហើយមានថ្មងចឹងទៀតនឹងឯងប៉ិនអ៊ំហៅថាសងសឹកអ៊ំហៅថាសងសឹកបងប្អូនអ៊ំហៅថាសងសឹកពីព្រោះបងប្អូនយករឿង
ធរកម្មផលយកមកអែបជាមួយនឹងយើងនឹងឃើញថាគឺជាការសងសឹកពីព្រោះថាអ្វីៗដែលកើតឡើងមក3ឆ្នាំកន្លងទៅនេះនៅស្រុកអាមេរិកហ្នឹងវាកើតឡើងមកបន្តិចម្ដងបន្តិចម្ដងវាផ្គុំគ្នាតាំងពីរជ្ជកាលរបស់អូបាម៉ានៅក្នុងរជ្ជកាលណែតាំងពីទី1ម្ល៉េះក៏ប៉ុន្តែទី2នឹងឯងបង្ហាញអារូបរាងនឹងឯងកាន់តែខ្លាំងឡើងខ្លាំងឡើងអាណត្តិទី2តែកើតឡើងតាំងពីអាណត្តិទី1ម្ល៉េះប៉ុន្តែអាណត្តិទី2នឹងឯងវាលេចរូបរាងកាន់តែខ្លាំងឡើងខ្លាំងឡើងអាណត្តិទី1ពេលដែលអូបាម៉ាចូលមកនឹងឯងអូបាម៉ាចូលមកឥឡូវនេះសំណេរនេះសរសេរដោយលោកស្រីណែKaren McQuillan បាទសំណេរដោយលោកស្រីKaren McQuillan Karen McQuillan នឹងឯងគាត់គឺជាអ្នកស្ម័គ្រចិត្តនៅក្នុង American Peace Corps Peace Corps នឹងឯងនៅស្រុកខ្មែរយើងក៏មានដែរប៉ុន្តែក្រោយមកសម្តេចហ៊ុនសែនគេអត់ឲ្យមានទៀតទេព្រោះណែអាយកុំយែនឹងក៏គាត់ប្រាប់ថា Peace Corps នឹងគឺជាអង្គការរបស់រដ្ឋាភិបាលអាមេរិករៀបចំឡើងដើម្បីបោះដៃឈោងដៃទៅចាប់សម្ព័ន្ធមិត្តជាមួយនឹងជាតិនានានៃប្រទេសនានានៅលើពិភពលោកដោយសារតែអាមេរិកមានលុយមានបានជាងគេនឹងឯងក្រោយសង្គ្រាមលោកលើកទី2ហ្នឹងគឺឯពពួក Peace Corps ហ្នឹងច្រើនតែជាពពួកយុវជនដែលធ្វើដំណើរទៅនឹងទៅបម្រើចែកចាយជូនសេវាកម្មផ្សេងផ្សេង Peace Corps ហ្នឹងណានៅជាពិសេសនៅប្រទេសនៅទ្វីបអាហ្វ្រិកអំជ័យពីលោកស្រីនឹងតិចដើម្បីឲ្យដឹងថាគាត់នឹងជាស្អីលោកស្រី Karen នឹងឯងគាត់ជា Peace Corps ណែ Peace Corps នៅកាមេរូនអញ្ចឹងឯងនៅកាមេរូននៅអាហ្វ្រិកខាងលិចនឹងឯងពពួកនឹងឯងគឺមាននានាការមានឆន្ទៈល្អណាស់បងប្អូនហើយជានិច្ចឆន្ទៈអនជាច្រើនដែលអ៊ំនិយាយថាច្រើនតែឆ្វេងដែរនោះណាក៏ប៉ុន្តែដោយសារតែគាត់ងាកមកស្ដាំនៅពេលដែល9/11គឺនៅឆ្នាំ2000នៅឆ្នាំ2000ហ្នឹង2001ហ្នឹងទៅណា2001ហ្នឹងគឺក្រោយពេលដែលពពួកអ៊ីស្លាមវាយប្រហារទៅលើទីក្រុងញូវយ៉កនៅអគារពាណិជ្ជកម្មទីក្រុងញូវយ៉កនោះឯងនៅពេលនោះឯងលោកស្រីនឹងឲ្យនឹងគ្រួសាររបស់គាត់នឹងឯងតាមផែនការផ្សេងផ្សេងបានបណ្ដាលឲ្យលោកស្រីនឹងឯងភញាក់ខ្លួនហើយបាត់ស្ដាំអូខេអមខាន់បង្ហាញតួគាត់នឹងចឹងតិចសិនហើយដើម្បីជម្រាបជូនថាអ្នកណាដែលជាអ្នកសរសេរហ្នឹងបាទគាត់សរសេរហ្នឹងឯងគឺមានភ័ស្តុតាងមានឯកសារណែពេញទីជាច្រើនចឹងដើម្បីបង្ហាញហ្នឹងនៅពេលដែលអូបាម៉ាចូលមកហ្នឹងឯងគឺអូបាម៉ាត្រូវចាប់ដើមការងារនៅឆ្នាំ2009នៅពេលនោះឯងណែវិបត្តិហេរ៉ាញ់វត្ថុនៃពិភពលោកនោះបងប្អូនមិនរត់ធនាគារជាច្រើនរលំក្រាំងក្រាំងក្រាំងឯណាអញ្ចឹងណាវាបាត់ហ្នឹងណាក្រោយពីនឹងហើយនឹងរដ្ឋាភិបាលរបស់អូបាម៉ាដែលជារដ្ឋាភិបាលនិយមឆ្វេងនឹងឯងគេតែងតែបន្ទោសទៅលើធនាគារគេតែងតែបន្ទោសទៅលើធនាគារនឹងឯងគឺជាពពួកអមូលធននិយមអាក្រក់ដែលមហិច្ឆតាដឹងតែពីបូមពីមនុស្សអត់គិតអាមនុស្សនឹងអាណាងាប់មិនក៏ងាប់ទៅគេមានអានិន្នាការគេគិតឃើញថាអញ្ចឹងដោយហេតុនេះគេបានសំពង
គេបានសំពងធនាគារជាច្រើននៅស្រុកអាមេរិកនឹងឯងអំចាំគឺថាចាប់ផ្ដើមប្តឹងផ្ដាល់ធនាគារនឹងឯងបង់ឲ្យបង់ផាកជាច្រើនអំភ្លេចទៅឲ្យបង់ផាកជាច្រើនណាស់ហើយអាការដែលគេធនាគារដែលត្រូវអូបាម៉ាធ្វើបាបបង់ផាកជាច្រើននឹងធនាគារត្រូវតែព្រមពីព្រោះវិបត្តិហិរញ្ញវត្ថុនឹងវាមានអញ្ចឹងមែនក៏ប៉ុន្តែទៅបីគេល្អមិនគេមិនអាក្រក់គេល្អយ៉ាងណាក៏ដោយគេត្រូវតែព្រមពីព្រោះរដ្ឋាភិបាលសហព័ន្ធចាប់ញិចអញ្ចឹងហើយនឹងអ្នកឯងគឺថាប្របាក់រើហើយអានឹងអញ្ចឹងដល់អញ្ចឹងគេបងផាអញ្ចឹងអ្នកដែលសបាយរីករាយនឹងចម្រៀងឆ្វេងនិយមគេអបអរសាទរទៅនឹងរដ្ឋាភិបាលសហព័ន្ធសំពងធនាគារណែអ៊ំយាយនឹងមិនបានស្អីថាអ៊ំការពារធនាគារទាំងអស់ទេកុំអោយធ្វើបាបមិនបានទេអញ្ចឹងទេអ៊ំគ្រាន់តែបង្ហាញថាណែអាហេតុការដែលរដ្ឋាភិបាលនឹងឯងចាប់ចោតធនាគារហើយយកលុយបងផាអាលុយបងផាហ្នឹងឯងបងប្អូនចិត្តទីគ្រប់លុយបងផាហ្នឹងណែដែលជាលុយណែច្រើនណាស់ក៏ប៉ុន្តែលោកស្រីអះអាងទៅលើឯកសារនឹងគឺថាអាលុយបងផាកនឹងឯងតាមពិតលុយបងផាកនឹងវាជាថាវិការរបស់រដ្ឋវាត្រូវចូលទៅថាវិការរបស់រដ្ឋក៏ប៉ុន្តែអូបាម៉ាបានប្រើអំណាចប្រធានាធិបតីដែលប្រើលុយនឹងឯងខុសច្បាប់អូខេប្រើលុយនឹងឯងខុសច្បាប់ដោយបានបង្វែរលុយនឹងឯង3000លានយកទៅដើម្បីចែកចាយជូនទៅពពួក NGO ទាំងឡាយណាដែលបម្រើនយោបាយឆ្វេងនិយមអូខេលុយ3000លានបងប្អូនលុយ3000លានពីព្រោះណែឯកសារនៅពេលនោះឯងដែលគេនិយាយថាខាងគណៈបក្សសាធារណរដ្ឋបានតវ៉ាថាអានឹងគឺជាការបំពានច្បាប់ឯណាចឹងហើយពីនឹងទៅវាអត់ឈ្នះហើយក៏ស្ងាត់ទៅក៏ប៉ុន្តែអា3000លាននឹងចេញទៅអ៊ំចောင်းបង្ហាញថា3000លាននឹងចេញទៅធ្វើអីចេញទៅចែកចាយជូន NGO ជាច្រើនប្រែឈ្មោះផ្សេងផ្សេងក្នុងនាមជួយប្រជាជនក្នុងនាមជួយប្រជាជនបាទបងនៅនាមជួយប្រជាជនតាមពិតគេដាក់ទៅ NGO ចាស់ហើយនឹង NGO ថ្មីណាដែលបង្កើតចលនាថ្មីថ្មីនៅក្នុងសហរដ្ឋអាមេរិកបងប្អូនបើបងប្អូនចាំគឺថានៅឆ្នាំនៅអាណត្តិទី2មានចលនាផុសផុលជាច្រើននៅស្រុកអាមេរិកផុសផុលដូចជាចលនាណែចលនាណែពញុះពពួកជនជាតិស្បែកខ្មៅជនជាតិភៀតតិចទាំងឡាយនឹងឲ្យស្អប់ប៉ូលីសឲ្យស្អប់ប៉ូលីសបងប្អូនដឹងស្រាប់ហើយឲ្យស្អប់ប៉ូលីសហ្នឹងណែបងប្អូនចាំទេនៅក្នុងប្រទេសក្រក្រទាំងឡាយប្រទេសក្រក្រទាំងឡាយតែងតែត្រូវបានទទួលការបំពេញពីប៉ូលីសបើសិនអ្នកឯងក្រនេះជាការពិតណានៅក្នុងប្រទេសក្រក្រជាច្រើននឹងដែលមិនទាន់អភិវឌ្ឍនឹងកាលណាគេកាលគឺប៉ូលីសសិតពុកលួយហើយប៉ូលីសអ្នកធ្វើបាបរៀដល់អញ្ចឹងទៅកុំនេះគេណែកុំនេះគេច្រៀងចម្រៀងទេសនាធ្វើការឃោសនាទៅនឹងរាជសុខសែផ្សេងផ្សេងហ្នឹងគឺសិតអាប៉លីសហ្នឹងអាក្រក់អាក្រក់មែនស្លាប់ជួបនឹងអាក្រក់ដល់អញ្ចឹងទៅគឺថាត្រូវចិត្តណាគេត្រូវចិត្តណាអាហ្នឹងគឺបញ្ញុះមនុស្សតាមអញ្ចឹងទៅចុះជួចចោលនៅស្រុកអាមេរិកថាសួរថាប៉លីសមានអាក្រក់ទេមានបងប្អូនមានមិនអត់ទេបុគ្គលតែបើឯកតបុគ្គលហ្នឹងវាមានក៏ប៉ុន្តែដោយអ៊ំបានជម្រាបមកជញយថាម៉ែអើយប៉ូលីសស្រុកនេះហ្នឹងគឺថាអ៊ំថ្វាយគុំពីព្រោះយើងវាធ្លាប់រស់នៅនឹងស្រុកដែលប៉ូលីសវាមិនល្អអញ្ចឹងនោះណាមិនដែលបានល្អអញ្ចឹងដល់អញ្ចឹងទៅយើងមកដល់ស្រុកនេះយើងគួយប៉ូលីសនឹងយើងស្ងាច់សរសើរនឹងប៉ូលីសដែលធ្វើការបម្រើរាជអាណាចក្រអញ្ចឹងហេតុអីក៏វាបញ្យុះទៅណែអោយស្អប់ប៉ូលីស
ព្រោះវាចោទថាអាប៉ូលីសនឹងឯងស្បែកសវាធ្វើបាបអាពពួកអ្នកជនភៀសតិចមានស្បែកខ្មៅមានស្បែកអ្នកសដែកបាយមានស្បែកផ្សេងផ្សេងដែលមិនមែនជាអាសអាសនឹងឯងវាត្រួតត្រាណាគេឃោសនាថាអញ្ចឹងណាដល់អញ្ចឹងទៅវាបង្កើតឲ្យអាមនុស្សអាក្រក់របស់ជនជាតិស្បែកខ្មៅដែលវាអាក្រក់ហ្នឹងហើយត្រូវបានពលិសចាប់ហ្នឹងវាអត់មើលឃើញអាហ្នឹងថាមកអំពីវាអាក្រក់ទេក៏ប៉ុន្តែវាសំសួននឹងវាហ្នឹងគឺចង់រករឿងអាពលិសវិញដោយហេតុនេះហើយបានជំនាន់អូបាម៉ាបងប្អូនចាំទេចាប់ផ្ដើមមានបាតកម្មជាច្រើនបាតកម្មគេហៅថា Black Lives Matter អំលើកអាហ្នឹងមួយជាឧទាហរណ៍ទេណាគ្រាន់ជាឧទាហរណ៍ប៉ុន្តែច្រើនយ៉ាងណាបងប្អូនច្រើនយ៉ាងណាលុយនឹងឯងចូលប្រើប្រាស់អញ្ចឹងBlack Lives Matter នឹងឯងណែគឺរឿងដោយចំពោះនឹងគឺរឿងវាមានកើតឡើង2 3ដងនៅក្នុងជំនាន់អូបាម៉ានឹងឯងក៏ប៉ុន្តែអំលើកអាចំណុចសំខាន់ដែលអំចាំច្បាស់ហើយអូបាម៉ាយកអានឹងយកទៅប្រើក៏ដល់សាហាវបោកប្រាស់សុទ្ធសាធបងប្អូនចាំទេក្នុងរឿងគេហៅ Ferguson នឹងឯងណែព័ត៌មានចេញមកខ្វាច់ថាណែប៉ូលីសបាញ់ជនជាតិស្បែកខ្មៅដែលអត់មានកាន់អាវុធស្លាប់ប៉ូលីសកាន់បាញ់ជនជាតិស្បែកខ្មៅដែលអត់មានកាន់អាវុធស្លាប់ហួយអ៊ំបានជម្រាបថាណែកុំអាសិនកុំអាសិនកុំអាសិនអ៊ំអត់ទាន់ដឹងការពិតយ៉ាងណាទេក៏ប៉ុន្តែអ៊ំតែអ៊ំបាននិយាយច្បាស់ណាអ៊ំចាំកាលនឹងអ៊ំថាកុំអាសិនកុំអាសិនពីព្រោះអ៊ំតែងតែយល់អារឿងហ្នឹងថាកុំអាយកអា headline នៃប្រធានបទថាអញ្ចឹងហើយយើងក្តៅក្រហាយថាទៀតណាអាប៉លីសហ្នឹងឯងអាក្រក់ណាសម្រាប់តាជនជាតិស្បែកខ្មៅចាអ៊ំថាកុំអាសិនកុំអាសិនទីបំផុតទៅអានឹងគឺជាចៅវាដើរនៅតាមផ្លូវអឺ Freddie Gray វាដើរនៅតាមវាដើរកដាខ្នល់បងប្អូនវាមកវាទៅមកពីប្លន់ណែហាងលក់អីវ៉ាន់មួយនឹងឯងហើយទាំងវាដើរនៅកដាខ្នល់ដើរកដាខ្នល់ដល់ប៉លីសនឹងឯងបើកមកឃើញវាអញ្ចឹងទៅថាឲ្យវាថាឲ្យដើរកដាខ្នល់អញ្ចឹងឯងទៅណែគ្រោះថ្នាក់ដល់នោះគ្នាប៉លីសគេថាឲ្យអញ្ចឹងប៉ុន្តែអាប្រហើននឹងឯងប្រហែលដោយសារតែនៅសិតតែវាមានជនជាតិស្បែកខ្មៅធ្វើធានាធិបតីផងដល់អញ្ចឹងវាបានចិត្តវាប្រហើនដាក់ប៉ូលីសប្រហើនដាក់ប៉ូលីសនឹងប៉ូលីសថាឲ្យវាទៀតបញ្ជាទៀតទៅវាទៅជាឆ្លោះគ្នាដល់ឆ្លោះគ្នាទៅអាស្អីនឹងឯងវាមែនអត់នេះឯងទេគឺវាមកបៃប៉ូលីសហើយវាដណ្ដើមព្រោះវាមានធំជាងប៉ូលីសឆ្ងាយដែរវាបៃប៉ូលីសបែកមុខបែកមាត់វាដណ្ដើមកំភ្លើងវាដណ្ដើមព្រឹងអាប៉លីសនៅក្នុងឡានដើមលើងទីបំផុតទៅប៉ូលីសបាញ់វាងាប់ទៅក៏ប៉ុន្តែអ្នកដែលធ្វើសាក់សៃខ្លែងខ្លាយបានឆ្លើយខ្លែងខ្លាយឆ្លើយខ្លែងខ្លាយដើម្បីយកអាប៉លីសនឹងឯងដាក់គុកទីបំផុតទៅនៅពេលទីបំផុតទៅគឺរដ្ឋមន្ត្រីក្រសួងយុតិធម៌របស់អាមេរិកណែលោកណែអេរិកហូលដឺណែអេរិកហូលដឺរដ្ឋមន្ត្រីក្រសួងយុតិធម៌ជន់ចិត្តបែកខ្មៅដែលប្រកាន់ពណ៌សម្បោប្រច្រាស់មកវិញនឹងឯងលើកទ័ពទៅទីក្រុងនឹងឯងតកាលណាក្រសួងយុតិធម៌របស់សហព័ន្ធនឹងលើកទ័ពទៅនោះបានតែថាគេលើកទៅគេទៅកាន់កាប់អានឹងឯងក្នុងការស៊ើបអង្កេតមកគេអត់បណ្តោយឲ្យនៅតំបន់នឹងឯងស៊ើបអង្កេតខ្លួនឯងទៀតទេគេចោទថាតកាលណាបណ្តោយវាស៊ើបអង្កេតវាស៊ើបអង្កេតណែលាក់កំបាំងវាអត់ធំទៅទីផុតស៊ើបអង្កេតហើយវាអត់ពិតវាអត់ពិតទេបងប្អូនអាសាសៃដែលនិយាយផលទាំងឡាយនឹងត្រូវបានគេមេធាវីគេដេញដោលសួរចោះសួរឡើងទៅគឺអានឹងផលតាមពិតនឹងអាសាសៃមែនតែនពិតនឹងបានគេឃើញច្បាស់លាស់នឹងឯងគឺជាការដែលបំពេញរបស់អាអក្រិតជននឹងឯងដែលកើតទៅជាហេតុបណ្ដាលឲ្យប៉ូលីសបាញ់វាស្លាប់តៃហោងទៅតែត្រូវគេចោទនោះបានរួចខ្លួនទៅអាម៉ាស់មុខតិចណាស់ក៏ប៉ុន្តែអាហេតុការនឹងបានបណ្ដាលឲ្យអូបាម៉ាយកទៅប្រើហើយប្រើទៀត
Prao nè cái hào ta hashtag nè hands up don't shoot hands up don't shoot bạn đây là kê nì dê tha à Freddy Gray nâng ấy về lược đây về lược đây hơi tha còn banh chôm còn banh chôm ta phải lấy nâng banh về sầm lạp tàu viết vầm pla cho nó men ốt ca nâng ôm cho nó chung ngon tha hồi cho bà thiên nế thật bà đây nè à say cái nâng nè hết ca nâng rô khơi ta mấy cô nâu ta chưa thành chân tiết ông bị cho nó chung ngon tha mấy cô Obama nó nâu ta chưa thành chân tiết vì nâu ta dây bởi rương nâng tiết vì nâu ta dây bởi rương tiết vì ớt dây thả ô xong tố hay rương cái chọt bà lì nâng cứ khó hay ná vì ớt tha chân ấy một ẩm pì bà bồn ní đè xâm ngắt đè ông ọt đăng nâng tập đăng đòi xâm nề nâng một ẩm pì vì cho tam bật nâng vì miên nì nia ca vì miên chất có bắt nông luôn vì đầm bây dọc hạt ca nâng dọc tàu pra trong hải bật ý em ấy đấy anh thua ca khô sna đầm bây đốt à bà đi vọt bà bà thò ôi bà bộ chân phía tích bà bộ sẽ bày khao nâng anh vay bà ha tàu lơ à sẽ bày gió vinh đôi pra lùi rồi bỏ rọt nâng anh bằng chun tàu hơi bằng cơn ôi tàu chưa kìa hào thả Black Lives Matter à nâng còn là ta mũi đấy có bánh tay ai tiết chỉ chân bê vô liêng ngài ní nè xong bằng chọc tập bằng năng sân chó có bánh thả lạc tập hòl ngọp à bà lì nâu quỳ nông làn sao à khám áo khá nâng việt đào tàu bánh bà lì ngọp trơn cả lấy nà bà bôn đòi xa tàu về chưa tàu lơ ca khô sà nâng đèl chỉ ca khô sà rồi bà communist hơi à ngọp bà mán ngọp hai chứ ngọp chiếc đọc nè bà bôn cơ bánh thẻ à nâng tịnh tuổi thê bà bôn xóm chiếc à nâng tịnh tuổi thê có bánh thẻ lắc tập hòl thông để bạn để vật vật thò nâng anh vì chết ta rừng mòm tâu vì chết ta bằng cát à ca khó chô nâng căn ta khlang tâu để chìa mà hân trai đào bà tế đào lọ nê để ông chọt bà căn thà cư chìa ẩm bờ bày sách bà vốn cư chìa ẩm bờ bày sách hơi à vây để ông hào thà ông hào mọc luôn anh mọc cho bị bày sách nắm ông hào thà bạn để vật và bà thò Obama đốt bánh chè bà để bọt và bà thò nông sọc ảm rạch nhưng khai tàu chìa cả bật mẹn ông rì có bánh rì nâng cả dồn trâu có bánh ta sau nâng cả bầm plech bầm plan bà tế ảm rạch đó là nè dương nâng to rừng nâng to tự tiết bà mình sẽ ai thế có tàu thằng ngày ngài chăn ngài kia cào tự tiệt đâu đầm bay bằng hàn thả lùi bay bòn liền nhưng giọt tự prà nè khung cả bánh che bạ đi vật bạ bờ thò nấu khung sọc ẩm rịch thưa ở dương rộp bờ thô bà bôn rộp bờ thô ô bờ thô bờ thô bờ thô xong ở chia phớt âm pi mà hàn trai ẩm rịch đà lo ẩm rịch đã miền côn nâu lờ bị phốp lộ này.